ជំរាបសួរលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបាក់ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយសឿងភិរៈ ក៏ចូលបោប្រកាសថាបញ្ជីឈ្មោះបោះឆ្នោតមានសុវត្ថិភាពតែសង្គមស៊ីវិលជំរុញឲ្យក៏ចូលបោបង្កើនការប្រុងប្រយ័ត្នក្រសួងធនធានទឹកនិងឧតុនិយមប្រកាសរំលឹកពលរដ្ឋទៅលេខអង្គសង្គ្រាមឲ្យប្រុងប្រយ័ត្នបាតុភូតកូរ៉ូណាក្នុងខេត្តទីដប់ប្រាំមួយមេសាលោកហ៊ុនសានព្រួយបារម្ភជាលើកដំបូងពីស្ថានភាពនៅស៊ីរីនិងកូរ៉េខាងជើងអ៊ីរ៉ង់លោកហាសានរូហានីបានសម្រេចឈរឈ្មោះជាបេក្ខជនប្រធានាធិបតីអាណត្
ផលសម្រាប់ជីវិត RFI គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានដឹងកាលពីថ្ងៃទី 13 មេសាថានៅមុនថ្ងៃចូលឆ្នាំខ្មែរនោះគេហាត់ទំព័រកោជបដែលមានអាសយដ្ឋាន www.voterlist.org.kh មានជនខលខូចបានព្យាយាមហែកចូលការតន្និន័យក្នុងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលកោជបបង្ហោះលើ website សម្រាប់ជូនព័ត៌មានអ្នកបោះឆ្នោតក៏ប៉ុន្តែកោជបបញ្ជាក់ថាសកម្មភាពនេះមិនអាចធ្វើឲ្យប៉ះពាល់ដល់មូលដ្ឋានតន្និន័យបញ្ជីឈ្មោះរបស់កោជបឡើយ ក្រសួងធនធានទឹកកាលពីថ្ងៃប្រហ័សបានជួលដំណឹងថាកម្ពុជានឹងមានបាតុភូតភ្លៀងកក់ខែអំឡុងពេលបន់ចូលឆ្នាំខ្មែរចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែមេសាជាពិសេសភ្លៀងខ្លាំងនៅពេលយប់លោកច័ន្ទយុធាអ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនីយមបានបញ្ជាក់ថានៅខេត្តសៀមរាបមានថ្ងៃទី16មេសាខាងមុខអាចនឹងមានភ្លៀងកក់ខែបន្តិចបន្តួចតែអ្វីដែលគួរឲ្យបារម្ភគឺបាតុភូតកូរ៉ុនទែនឹងខ្យល់កន្ត្រាក់កើតឡ
ទៅជាការប្រសើរស្រីសុភៈរីកា អ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនិយមលោកច័ន្ទយុធាបានបញ្ជាក់ប្រាប់បញ្ជាប្រដាំងអន្តរជាតិនៅថ្ងៃសុក្រនេះថាថ្ងៃចុងក្រោយនៃបុណ្យចូលឆ្នាំខ្មែរពោលគឺថ្ងៃអាទិត្យទី16ខែមេសាខាងមុខតំបន់ទំនាបកណ្ដាលខេត្តសៀមរាបដែលកំពុងរៀបចំព្រឹត្តិការណ៍អង្គរសង្គ្រាន្តអាចនឹងកើតមានបាតុភូតកូរ៉ុនទះនិងខ្យល់កន្ត្រាក់ខណៈកម្ពុជាកំពុងរងបាតុភូតភ្លៀងកក់ខែ លោកបន្ថែមថាប្រសិនបើឃើញមេឃរកកល់ភ្លៀងពពកខ្មៅអួលអាប់នៅពេលថ្ងៃសូមពលរដ្ឋបង្កើនការប្រុងប្រយ័ត្នប្រញាប់រត់រកកន្លែងមានសុវត្ថិភាពដូចជាចូលជ្រកនៅក្នុងប្រាសាទនិងមិនត្រូវឈរនៅក្រោមដើមឈើឡើយយ៉ាងណាក៏ដោយស្ថានភាពអាកាសធាតុតែងមានការប្រែប្រួលពីមួយថ្ងៃទៅមួយថ្ងៃដូច្នេះក្រសួងនឹងធ្វើបច្ចុប្បន្នភាពព័ត៌មានអាកាសធាតុរៀងរាល់ថ្ងៃហើយប្រសិនបើមានអ្វីប្រែប្រួលខ្លាំងក្រសួងនឹងជូ
អំឡុងពេលបន់ជោឆ្នាំខ្មែរចាប់ពីថ្ងៃទី13ដល់ថ្ងៃទី12ខែមេសាកម្ពុជាអាចនឹងមានភ្លៀងកក់ខែពីមធ្យមទៅច្រើនជាពិសេសនៅពេលយប់មានតំបន់ខ្ពង់រាបចំណែកតំបន់ទំនាបកណ្ដាលនិងតំបន់មាត់សមុទ្រអាចនឹងមានភ្លៀងកក់ខែពីតិចទៅមធ្យមបាទទៅភូភ្លៀងកក់ខែនេះមិនគ្របដណ្ដប់ទូទាំងប្រទេសទេហើយខ្យល់កន្ត្រាក់ក៏មិនសូវកើតមានដែរតែក៏អាចកើតមានដល់កន្លែងខ្លះជួនភ្លៀងពេលថ្ងៃអាចមានខ្យល់កន្
ចាប់ផ្ដើមនៅសប្ដាទី1ពលគឺមកលឿនជាមួយសប្ដាបើធៀបនឹងបណ្ដាឆ្នាំកន្លងមក អ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនិយមលោកច័ន្ទយុធាបានកត់សម្គាល់ថាក្នុងឆ្នាំ2017នេះកម្ពុជាមានសីតុណ្ហភាពអតិបរមា ពីពាក់កណ្ដាលខែមីនារហូតដល់ពាក់កណ្ដាលខែមេសាឆ្នាំ2016បានកើតឡើងមក6លើកក្នុងដប់ខែនិងបានសម្លាប់ជីវិតមនុស្ស6នាក់បង្ករបួសស្នាម27នាក់និងធ្វើឲ្យរលំផ្ទះធ្ងន់ធ្ងរ107ខ្នង ស្ថានអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីបានជួយអន្តរាគមន៍ដល់ស្រ័យបញ្ហាជូនពលករណីខ្មែរចំនួន8នាក់ដែលបានទៅធ្វើការជាស្ត្រីបម្រើតាមផ្ទះនៅប្រទេសម៉ាឡេស៊ីឲ្យវិលត្រឡប់មកស្រុកកំណើតវិញដោយមូលហេតុធ្វើការលំបាកពេកនិងមានចំនួនជាមួយនិយោជកនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃទី12ខែមេសា
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងព្រួយបារម្ភជាលើកដំបូងចំពោះស្ថានភាពនៅប្រទេសសេរីនិងកូរ៉េខាងជើងការចេញមុខបង្ហាញចំហព្រួយបារម្ភក្នុងនាមរដ្ឋាភិបាលកម្ពុជាចំពោះសង្គ្រាមនៅបរទេសនេះគឺក្រោយពីមានការវាយប្រហារដោយអាវុធគីមីនៅសេរីកាលពីមួយសប្តាហ៍មុននិងក្រោយពីមានការឡើងនៃភាពតានតឹងនៅឧបទ្វីបកូរ៉េក្តីព្រួយបារម្ភរបស់លោកហ៊ុនសែននេះគឺបានត្រូវលើកឡើងនៅក្នុងឱកាសបើកសម្ពោធព្រឹត្តិការណ៍អង
ដោយសារតែរដ្ឋាភិបាលឆ្លៀតយកវេទិកាដើម្បីថ្លែងក្តីព្រួយបារម្ភពីសង្គ្រាមដែរលោកហ៊ុនសែនថាក្នុងឋានៈកម្ពុជាជារដ្ឋសមាជិកមួយរបស់អង្គការសហប្រជាជាតិគឺសូមសម្ដែងការព្រួយបារម្ភដ៏ជ្រាលជ្រៅរបស់ខ្លួនចំពោះសហភាពការនៅប្រចាំបូព៌ាជាពិសេសសហភាពការនៅប្រទេសសេរីហើយនិងសហភាពការនៅកូរ៉េខាងជើងបើតាមលោកហ៊ុនសែនជាគោលជំហររបស់កម្ពុជារដ្ឋាភិបាលខ្មែរអំពាវនាវឲ្យមានការអត់ធ្មត់ហើយព្យាយាមដោះ
ដែលបានប្រហារទាំងមីស៊ីលក្តីនិងអាវុធគីមីក្តីវាគឺជាសោកនាតកម្មហើយកម្ពុជាដែលធ្លាប់ជាជនរងគ្រោះនៃអំពើបែបនេះគឺពិតជាមានការយល់ច្បាស់ពីការលំបាករបស់ប្រជាជននៃប្រទេសដែលកំពុងមានសង្គ្រាមហៃហួរជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីក៏ឆ្លៀតបង្កប់លើសារនយោបាយផង ថាលោកសង្ឃឹមថាប្រជាជនកម្ពុជាទាំងអស់នឹងរួមគ្នាជាមួយរូបលោកដើម្បីការពារសន្តិភាពឲ្យខាងតែបានជាការកត់សម្គាល់នេះគឺជាលើកទី1ហើយដែលប្រមុខរដ្ឋាភិបាលខ្មែរបានចេញមុខថ្លែងការណ៍ពីជំហររបស់កម្ពុជាចំពោះវិបត្តិនៅស៊ីរីក្រោយពីមានការវាយប្រហារដោយអាវុធគីមីកាលពីមួយសប្តាហ៍មុនដែលគេជឿជាក់ថាជាស្នាដៃរបស់រដ្ឋាភិបាលលោកបាសារអាឡាសាដនិងដែលបណ្ដាលឲ្យមានការស្លាប់មនុស្សយ៉ាងហោចណាស់ 70នាក់នៅក្នុងនោះមានក
ដោយមិនស្ដាប់បំរាមរបស់អង្គការសហប្រជាជាតិនិងមិនស្ដាប់ការដាស់តឿនរបស់ចិននិងអាមេរិកសំណុំរឿងនេះបានធ្វើឲ្យទ័ពអាមេរិកត្រៀមខ្លួនជាស្រេចសម្រាប់ការវាយប្រហារនិងបានដាក់ខែលប្រឆាំងមីស៊ីលនៅកូរ៉េខាងត្បូងនិងជប៉ុនដែលជាសម្ព័ន្ធមិត្តក៏ប៉ុន្តែទោះបីជាយ៉ាងណាក្តីកូរ៉េខាងជើងរបស់លោកគីមចុងអ៊ុននៅតែរឹងក្បាលហើយថានឹងអួតបង្ហាញសាច់ដុំបន្ថែមទៀតនៅក្នុងឱកាសខួបកំណើតជាតារបស់ខ្ល
ហាសានរូហានីបានសម្រេចចូលឈ្មោះជាបេក្ខជនប្រធានាធិបតីមួយអាណត្តិថ្មីទៀតសម្រាប់ការបោះឆ្នោតនៅថ្ងៃទី15ឧសភាខាងមុខលោករូហានីត្រូវចូលប្រកួតប្រជែងទល់នឹងបេក្ខជនផ្សេងទៀតពិសេសបេក្ខជនអភិរក្សនិយមលោកហ៊ីប្រាហ៊ីមរ៉េស៊ីដែលមិនញញើតនឹងរិះគន់ទីទានលោកពេញមាត់អំពីតុល្យកាសេដ្ឋកិច្ចមិនល្អនៃការកាន់តំណែងរយៈពេល4ឆ្នាំកន្លងទៅយើងស្ដាប់គួយគុណធីរ៉ា ទលយកាសេដ្ឋកិច្ចមិនសូវល្អមែនតែលោកហាសានរូហានីអាចលើកយកសំណុំរឿងជោគជ័យផ្សេងទៀតធ្វើជាជំទល់នៅក្នុងសម័យឃោសនាបោះឆ្នោតពិសេសសំណុំរឿងការទូតតាក់ទងនឹងកិច្ចព្រមព្រៀងនុយក្លេអ៊ែរដែលអ៊ីរ៉ង់បានចុះត្រីការជាមួយសហគមន៍អន្តរជាតិកាលពីថ្ងៃទី14កក្កដាឆ្នាំ2016ពីឆ្នាំក្រោយការឡើងកាន់អំណាចរបស់លោកក្នុងឆ្នាំ2013គឺជាកិច្ចព្រមព្រៀងមួយដែលបានអនុញ្ញាតឲ្យមានការបិទបញ្ចប់វិបត្តិនុយក្
ដោយសារតែការប្រឆាំងនឹងការបំផ្លាញដីធ្លីនៅក្នុងប្រទេសអាមេរិកកាលពីឆ្នាំ2000ហើយបានធ្វើឲ្យសហគមន៍អន្តរជាតិដកទណ្ឌកម្មមួយភាគចេញពីអ៊ីរ៉ង់តែគេសង្កេតឃើញថាការឡើងកាន់អំណាចប្រធានាធិបតីអាមេរិករបស់លោកដូណាល់ត្រាំបានធ្វើឲ្យទំនាក់ទំនងរវាងអាមេរិកនិងអ៊ីរ៉ង់ឡើងតានតឹងជាថ្មីនេះក៏ដោយសារថាលោកត្រាំបានរិះគន់លើកិច្ចព្រមព្រៀងនុយក្លេអ៊ែរនោះ ហើយបានដាក់ទណ្ឌកម្មបន្ថែមនៅអ៊ីរ៉ង់តាក់ទងនឹងកម្មវិធីក្រមមីស៊ីលអន្តរទ្វីបនិងបញ្ហាសិទ្ធិមនុស្សនៅអ៊ីរ៉ង់អញ្ចឹងហើយបានជាគេសង្កេតឃើញថាទោះបីជាមានការលើកទណ្ឌកម្មសេដ្ឋកិច្ចមួយភាគចេញពីអ៊ីរ៉ង់ក៏ដោយក៏មានធនធានគៀបរទេសក្រាក់ក្រាក់បន្តបដិសេធមិនរកស៊ីជាមួយអ៊ីរ៉ង់ដែលជាហេតុពន្យឺតវិនិយោគបរទេសនៅអ៊ីរ៉ង់
ពិតណាស់ក្នុងរយៈពេល៤ឆ្នាំនៃការកាន់អំណាចលោករូហានីបានកាត់បន្ថយអត្រាអតិផរណាពីជាង 40% ក្រៅពីទទួលរងការរិះគន់ទីទៀនពីបេក្ខជនគូប្រជែងក្នុងសំណុំរឿងសេដ្ឋកិច្ចលោករូហានីក៏បានទទួលការរិះគន់ពីប្រមុខសាសនាអ៊ីស្លាមអាលីខាមេនីផងដែរថ្មីៗនេះលោកអាលីខាមេនីបានថ្លែងថាមានចំណុចវិជ្ជមានគួរឲ្យកត់សម្គាល់ដែលរដ្ឋាភិបាលបានបំពេញតែនៅមិនទាន់គ្រប់គ្រាន់ឡើយទេគួរជម្រាបជូនថាមានអាយុ 2021នេះកងទ័ពកូរ៉េខាងជើងក្តារក្រុងព្យុងយ៉ាងក្នុងថ្ងៃទី15ឧសភាខាងមុខងាកមកចាប់អារម្មណ៍នឹងកូរ៉េខាងជើងវិញការប្រមូលផ្ដុំគ្នានៃកងទ័ពកូរ៉េខាងជើងក្តារក្រុងព្យុងយ៉ាងក្នុងថ្ងៃសៅរ៍នេះគឺដើម្បីបង្ហាញពីភាពខ្លាំងរបស់ខ្លួនខណៈដែលភាពតានតឹងជុំវិញបញ្ហានុយក្លេអ៊ែរកំពុងតែកើនឡើងក្នុងក្បួនយោធាដែលមានរថយន្តរាប់សិបគ្រឿងរួមជាមួយទាហានថ្មើរជើងផងបានបង្ហាញខ្លួននៅតាមដងទន្ល
ដោយសារតែការទម្លាក់មេក្របបែកដបអាមេរិកនៅតំបន់កានកាប់របស់អង្គការរដ្ឋអ៊ីស្លាមការពីថ្ងៃប្រហ័សអាមេរិកបានទម្លាក់មេក្របបែកនៅអាហ្វហ្កានីស្ថានក្នុងគោលដៅបំផ្លាញតំបន់ក្រុមរដ្ឋអ៊ីស្លាមនេះគឺជាការបញ្ជាក់របស់មន្ទីរបញ្ជាការអាមេរិកបើតាមប្រភពដដែលក្របបែកដែលទម្លាក់នេះមានឈ្មោះហៅថា ទីភ្នាក់ងារអវកាសអាមេរិកហៅកាត់ថាNASA បានឲ្យដឹងថាការពីថ្ងៃប្រហ័សអំពីលទ្ធផលនៃការសិក្សាដែលបង្ហាញឲ្យឃើញថានៅក្នុងប្រព័ន្ធព្រះអាទិត្យយើងនេះមានព្រះច័ន្ទចំនួន 2 មានលក្ខខណ្ឌអំណោយផលសម្រាប់ជីវិតព្រះច័ន្ទទាំងពីរនេះគឺមួយជាព្រះច័ន្ទរបស់ភពព្រះហ័សនិងមួយទៀតគឺជាព្រះច័ន្ទរបស់ភពសៅរ៍យើងស្ដាប់សេចក្ដីណា ការរុករញអំពីលក្ខណៈអំណោយផលសម្រាប់ជីវនេះគឺការចេញពីការសិក្សាចំនួន 2 ដែលពីគ្នាគឺទី1តាមរយៈទិន្នន័យពីយានអវកាសគ្មានមនុស្សបើកឈ្មោះកាស៊ីនីដែលNASAបញ្ជូនឲ្យទៅកាន់ភពសៅរ៍និងទី2ទិន្នន័យពីការសង្កេតតាមរយៈទេលេស្កូបហឺបលដែលហោះនៅក្នុងគន្លងតារាវិថីជុំវិញភពផែនដីយោងតាមការអះអាងរបស់NASAអង់ស្លាតគឺជាទីតាំងដែលមានលក្ខណៈអំណោយផលបំផុតសម្រាប់ជីវិតនៅក្នុងប្រព័ន្ធព្រះអាទិត្យក្រៅពីភពផែនដីរបស់យើ
ហើយត្រូវបានគេដឹងថាជាព្រះច័ន្ទដែលគ្របដណ្ដប់ទៅដោយទឹកកកនៅលើផ្ទៃដីតែនៅខាងក្រោមទឹកកកនេះគឺជាទឹកសមុទ្ររាវទិន្នន័យពីយានអវកាសកាស៊ីនីបង្ហាញថាចំហាយទឹកដែលភាគច្រើនពីអង្គសាឡាបទៅក្នុងបរិយាកាសគឺមានពេញទៅដោយម៉ូលេគុលអ៊ីដ្រូសែន ហើយអ្នកវិទ្យាសាស្ត្រគិតថាម៉ូលេគុលនេះកើតចេញពីប្រតិកម្មគីមីនៅក្នុងទឹកសមុទ្រក្រោមផ្ទាំងទឹកកករបស់អង្សឡានដែលជាប្រតិកម្មគីមីបង្កើតទៅជាសារធាតុផ្ដាល់អំណោយផលដល់ជីវិតដូចជាអ្វីដែលគេសង្កេតឃើញមាននៅក្នុងបាតសមុទ្រនៅលើភពផែនដីរបស់យើងក្នុងពេលជាមួយគ្នានេះទិន្នន័យបានពីការសង្កេតតាមរយៈទេលេស្កូបហឺបលចាប់តាំងពីឆ្នាំ2016មកបង្ហាញថាអឺរ៉ុបដែលជាព្រះច័ន្ទវិលជុំវិញភពព្រហស្បតក៏មានចំហាយទឹក
ក្នុងចំហាយទឹកដូចជាករណីយានអវកាសកាស៊ីនីក៏ប៉ុន្តែនៅវិទ្យាសាស្ត្រនៅតែបង្ហាញពីការចាប់អារម្មណ៍ខ្លាំងទៅលើភាពស្រដៀងគ្នារវាងអឺរ៉ុបនិងអង់គ្លេសរហូតមកទល់នឹងពេលនេះគេមិនអាចសន្និដ្ឋានបានថាពិតជាមានជីវិតនៅលើព្រះច័ន្ទអឺរ៉ុបឬក៏អង់គ្លេសនោះទេក៏ប៉ុន្តែ វាគឺជាតម្រុយដ៏សំខាន់បំផុតដែលគេមិនធ្លាប់ឃើញមានអំពីលក្ខណៈអំណោយផលសម្រាប់ជីវិតគួរបញ្ជាក់ថានៅពេលដែលអ្នកវិទ្យាសាស្ត្រនិយាយពីជីវិតនៅក្នុងការស្វែងរកជីវិតក្រៅភពគឺគេមិនសំដៅតែទៅលើជីវិតក្នុងទ្រង់ទ្រាយបែបជាមនុស្សឬក៏ជាសត្វនោះទេតែសំដៅទៅលើគ្រប់ទម្រង់នៃជីវិតបើទោះបីជាត្រឹមជានីគ្រប់ជាដើមក៏ដោយ
ហើយធាតុផ្សំនៃភាពអំណោយផលសម្រាប់ជីវិតដែលគេស្វែងរកគឺមានបីធំៗគឺទឹករាវប្រភពថាមពលនិងធាតុផ្សំគីមីមួយចំនួនជាពិសេសគឺកាបូនអ៊ីដ្រូសែននីត្រូសែនអុកស៊ីសែនហ្វូស្វ័រនិងស៊ុលហ្វូរជាដើម រដ្ឋមន្ត្រីការបរទេសបារាំងបាននិយាយនៅថ្ងៃសុក្រថាការអធិប្បាយរបស់លោកប្រធានាធិបតីស៊ីរីបាសាអាឡាសាដែលថាការវិប្រហារដល់អាវុធគីមីកាលពីសប្តាហ៍មុនជារឿងប្រឌិតដើម្បីបង្ហាញភាពត្រឹមត្រូវនៃការវិប្រហាររបស់យោធាអាមេរិកនោះគឺជារឿងកុហកមួយរយភាគរយលោករដ្ឋមន្ត្រីបារាំងបាននិយាយនៅក្នុងទីក្រុងប៉េកាំងប្រទេសចិនថាវាគឺជារឿងបោកប្រាស់និងជាការឃោសនារបស់លោកបាសាអាឡាសា Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianu nang Kampong Cham 94.5 MHz. លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសន្និបាតការកម្ពុជាសំខាន់ដែលរៀបចំជូនដោយស្រីសុភ័ក្របន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលលើកឡើងអំពីអង្គការសង្គមស៊ីវិលនិងមន្ត្រីបកប្រឆាំងស្នើឲ្យមានការចាត់វិធានការបន្ថែមទៀតទប់ស្កាត់ហែកឃើបន្ទាប់មកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយកការរបស់អឹ
តាមនៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះសំទុះតាមនៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះកើតឡើងយើងស្ដាប់ស្រីសុភ័ក្រមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានឲ្យដឹងការពីថ្ងៃអាទិត្យទី9ខែមេសាថាបកប្រឆាំងនិងចំណាយថវិការប្រមាណ1លាន7សែនដុល្លារសរុបអាមេរិកសម្រាប់យុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់នៅខេត្តឧសភានិងខេត្តមីតូណាខាងមុខចំណាយគណៈប
ពីសិទ្ធមន្ត្រីនគរបាលជាតិនិងបញ្ជាឲ្យកងកម្លាំងសមត្ថកិច្ចតាមចាប់ខ្លួនមកផ្ដន់ទាទោសតាមច្បាប់ការបណ្ដឹងចែងលោកឈៀនពិសិដ្ឋមន្ត្រីនគរបាលបន្តប្រវេរូបនេះគឺបន្ទាប់ពីលោកបានបាញ់ប្រហារមន្ត្រីនគរបាលម្នាក់ធ្វើការនៅក្នុងអង្គភាពជាមួយគ្នាបណ្ដាលឲ្យរងរបួសសូមបញ្ជាក់ថាលោកឈៀនពិសិដ្ឋនេះរងបោះច្រកទ្វារអន្តរជាតិប៉ោយប៉ែតកាលពីថ្ងៃអាទិត្យទី9ខែមេសាបានប្រើប្រាស់កា
ជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរជុំវិញតម្លៃសម្បត្តិនីឱកាសបន់ចូលឆ្នាំខ្មែរបន្ទាប់ពីកិច្ចប្រជុំដំណាងក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរចំនួន 20 ប្រាំបួនក្រុមហ៊ុនបានសន្យាថានឹងមិនដំឡើងថ្លៃសម្បត្តិរថយន្តនេះអំឡុងនឹងក្រោយបញ្ចប់ពិធីបន់ចូលឆ្នាំខ្មែរឡើយដើម្បីជួយសម្រួលឲ្យពលរដ្ឋអាចទៅលេងស្រុកកំណើតបានលោកនាងកំពុងតែស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្
ពីស្ដេចមហាក្សត្រកម្ពុជាព្រះករុណាព្រះបាទនរោត្តមសីហមុនីនិងសម្ដេចមហាក្សត្រីមុនីនាថសីហនុបានស្ដេចយាងព្រះរាជសុខភាពនៅប្រទេសចិនតាំងពីដើមខែមីនា គូជំរាបថាក្នុងមួយឆ្នាំពីរដងព្រះមហាក្សត្រខ្មែរនិងសម្ដេចម៉ែតែងយាងទៅពិនិត្យព្រះរាជសុខភាពយ៉ាងទៀងទាត់នៅទីក្រុងប៉េកាំងប្រទេសចិន នៅថ្ងៃអង្គារទី11ខែមេសាក្រសួងការបរទេសក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីបំភ្លឺ15ទំព័រដើម្បីបកស្រាយប្រាប់ការពិតអំពីបញ្ហារសើបប្រាំបីចំណុចបញ្ហារសើបទាំងនោះរួមមានពាក់ព័ន្ធទៅនឹងការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយបញ្ហាដីធ្លីបញ្ហាប្រព័ន្ធតុលាការដែលគេចោទថាជាឧបករណ៍នយោបាយអំពីប្រព័ន្ធផ្សព្វផ្សាយនិងសេរីភាពនៃការបញ្ចេញមតិច្បាប់ស្តីពីអង្គការមិនមែនរដ្ឋាភិបាលបញ្ហាសិទ
ប្រទេសកម្ពុជាព្រមទាំងបញ្ហាបកប្រឆាំងក្រសួងការបរទេសយល់ថាសំណុំរឿងទាំងអស់នេះត្រូវតែស្រាយបំភ្លឺនិងបញ្ជាក់ការពិតឲ្យបានដាច់ស្រឡះតែម្ដងព្រោះបញ្ហាទាំងនេះអាចនឹងកំពុងបន្តមូលបង្កាច់ដាក់កំហុសមកលើរដ្ឋាភិបាលនិងស្ដែងពីរូបភាពអវិជ្ជមានអំពីកម្ពុជា ក្នុងចំណោមរឿងរសាទាំងអស់នេះក្រសួងការបរទេសបញ្ជាក់ប្រាប់អ្នកនយោបាយនិងមហាជនថាការប្រឡែងលេងជាមួយនឹងបញ្ហាវៀតណាមពីសំណាក់បកប្រឆាំងគឺជារឿងដ៏សែនគ្រោះថ្នាក់និងមិនត្រូវអត់ឱនឲ្យបានឡើយហេតុក៏ដោយជួនព័ត៌មាននេះដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃអង្គារ បន្ទាប់ពីអង្គការពីដំណើរជីវិតនយោបាយដែលយូរអង្វែងរបស់លោកសំរងស៊ីក្រសួងការបរទេសកម្ពុជាបានចេញមុខវិដំឡៃថាលោកសំរងស៊ីគឺជាអ្នកនយោបាយដែលស្ទាត់ជំនាញខាងភាសាអង់គ្លេសនិងបារាំងនិយាយបានល្អពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សទៅកាន់ទស្សនិកជនប្រចាំប្រទេសក៏ប៉ុន្តែលោកមិនដែលនិយាយបែបនេះទេនៅពេលដែលលោកថ្លែងសារនយោបាយជាភាសាខ្មែរគាត់បានប្រើពាក្យពេចន៍ផ្សេងពីគ្នាសម្រាប់ក្រុមមនុស្សខុសគ្នា ចំពោះក្រសួនការបរទេសខ្មែរលោកសំរងស៊ីគឺជាអ្នកនយោបាយប្រជាភិថុតគាត់គឺជាបេក្ខជនតែម្នាក់គត់ដែលត្រូវអន្តៈស្ដីបន្ទោសពីការរើសអើងជាតិសាសន៍ការពីការបោះឆ្នោតឆ្នាំ1946ហើយគាត់បានបញ្ឆេះកំហឹងរើសអើងជាតិសាសន៍ប្រឆាំងវៀតណាមនៅពេលយុទ្ធនាការបោះឆ្នោតឆ្នាំ1946កើតស្រាប់បីដែលបង្កើតជាកំហឹងរហូតដល់វាប្រហារសម្លាប់វៀតណាមយ៉ាងហោចណាស់នឹងដុតស្ទូបមិត្តភាពកម្ពុជាវៀតណាមថែមទៀតផងលើពីនេះលោកសំរងស
ដែលបានធ្វើឲ្យមានការប្រឹងប្រែងបន្តិចបន្តួចបើជារដ្ឋាភិបាលប្រចាំប្រទេសក៏ដូចគ្នាដូច្នេះដែរព្រោះថាជាទង្វើដ៏រសើបណាស់ដែលជានិច្ចកាលនាំទៅរកភាពតានតឹងនិងអសន្តិភាពក្នុងភាសាធារណៈហើយការប្រឡែងលេងជាមួយនឹងបញ្ហាវៀតណាមដើម្បីតែចំណេញសម្លេងឆ្នោតគឺជាកង្វះការទទួលខុសត្រូវដ៏សានគ្រោះថ្នាក់ បកគលទី2គឺលោកកឹមសុខាក៏ត្រូវក្រសួងការបរទេសក៏សម្គាល់ថាបានប្រើវាក្យសព្ទស្រដៀងទៅនឹងលោកសំរងស៊ីដែរគឺពេញទៅដោយការស្អប់ខ្ពើមនៅពេលដែលគាត់និយាយតាក់ទងទៅនឹងប្រជាជននិងប្រទេសវៀតណាមថែមពីនេះលោកកឹមសុខាធ្លាប់ថ្លែងយ៉ាងអង់អាចថាគុកទួលស្លែងជាការប្រឌិតជាការបង្កើតឡើងដោយវៀតណាមសម្ដីដូច្នេះគឺអាចចាត់ទុកថាជាបទល្មើសឧក្រិដ្ឋ ក្រសួងការបរទេសថែមទាំងដាស់តឿនឲ្យស្ថាប័នទាំងឡាយគួរតែលើកទឹកចិត្តឲ្យគណៈបកប្រឆាំងប្រកាន់អេរិយាបទនយោបាយស៊ីវិល័យគោរពច្បាប់គោរពគោលការណ៍ប្រជាធិបតេយ្យជាជាងបន្តធ្វើនយោបាយប្រជាពិធដោយគ្មានការទទួលខុសត្រូវស្អប់ខ្ពើមជាតិសាសន៍និងញុះញង់ឲ្យមានចលាចលនៅក្នុងសង្គមភ្លាមៗក្រោយចេញរបាយការណ៍ប្រាប់ពីការពិតរបស់រដ្ឋាភិបាលនៅថ្ងៃទី11ខែមេសាលោកស៊ុនឆៃតំណាងរាជគណៈបកសង្គ្រោះជាតិបាន
ដោយមានការជំរុញឲ្យមន្ត្រីរាជ
ការសរសើរនុស្សិតអានសៀវភៅនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបន្ថែមទៀតថាសៀវភៅរបស់លោកស៊ីជីនពីងបានឆ្លុះបញ្ចាំងនិងប្រមូលគំនិតសំខាន់ៗជាច្រើននៅក្នុងការដឹកនាំនិងអភិវឌ្ឍប្រទេសដោយឡែកលោកស៊ុនឆៃតំណាងរាជគណៈបក្សសង្គ្រោះជាតិក៏បានបង្ហាញការគាំទ្រក្នុងការជំរុញរបស់លោកនាយករដ្ឋមន្ត្រីដែរលោកស៊ុនឆៃមើលឃើញថាយុទ្ធនាការបោះសម្អាតមន្ត្រីពុករលួយរបស់លោកស៊ីគឺជាយុទ្ធនាការមួយល្
ជាច្រើននាំគ្នាជូនពរពលរដ្ឋខ្មែរទូទៅហើយក៏មានភ្ជាប់ជាមួយនឹងសារនយោបាយខ្លះផងប្រមុខបកកណ្ដាលអំណាចសូមឲ្យពលរដ្ឋទៅបោះឆ្នោតធ្វើជាម្ចាស់វាសនាប្រទេសជាតិនិងអះអាងរក្សាការពារសន្តិភាពមេបកប្រឆាំងបកសង្គ្រោះជាតិចង់មានការផ្លាស់ប្ដូរជីវិតជំនាញនិងដោយអហិង្សាចំណែកមេបកអំណាចពលរដ្ឋខ្មែរសង្ឃឹមថានឹងប្ដូរមេបកប្រឆាំងចាស់ដាក់មេបកប្រឆាំងថ្មីខុសពីគេឯងប្រមុខបកសម្ព័ន្ធដើម្បីប
ពីថ្ងៃពុទ្ធទី12ខែមេសាបានរៀបចំពិធីសុំទោសគ្នារវាងថ្នាក់ដឹកនាំនិងថ្នាក់ដឹកនាំខណៈដែលពិធីនេះក៏អបអរដែរពិធីបុណ្យចូលឆ្នាំថ្មី លោកសរចន្ទដេតបានដឹងថានេះជាការបង្កើតនៅវប្បធម៌ថ្មីមួយសម្រាប់ប្រពៃណីពលរដ្ឋខ្មែរដែលតែងតែមានការប៉ះទង្គិចពាក្យសម្ដីនឹងគ្នាក្នុងការងារការប្រចាំចាស់ពិធីលក្ខណៈបុគ្គលនេះគឺជាសារមួយផងដែរសម្រាប់អ្នកនយោបាយទូទៅសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកសរចន្ទដេតដែលជាការចាប់ផ្សាយឡើងវិញ ខ្មែរយើងធ្វើការអីក៏ដោយយើងធ្វើជាមួយគ្នាយើងតែងតែមានការលើកយកពាក្យសម្ដីគ្នាគោសម្ដីយើងទីជួយយើងតែងតែជួយម្តងម្តងយើងតស៊ូមតិយើងការពារមតិដាក់គ្នាសម្ដីជាសម្ដីគ្នាដាក់គ្នាអញ្ចឹងខ្ញុំចង់បង្កើតបកទស្សន័យបកទស្សន័យសម្រាប់ខាងខ្ញុំក្នុងនាមជាខាងនាំជំនួយជាតិក៏ខ្ញុំចង់ឲ្យធ្វើជាបកទស្សន័យសម្រាប់អ្នកនយោបាយផងដែរហើយយើងគិតរឿងជាតិយើងមានអំណើរឿងបុគ្គលយើងតែងតែបាក់ខ្លះហើយព្រោះធម
លោកនាយកំពុងតែស្ដាប់ការស្រុបប្រតិការកម្ពុជាប្រចាំសប្ដាហ៍ក្រសួងពាណិជ្ជកម្មបានបញ្ចេញតារាងកំណត់តម្លៃប្រេងឥន្ធនៈសម្រាប់លក់នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរចាប់ពីថ្ងៃទី12ខែមេសាដល់ថ្ងៃទី21ខែមេសាដែលសាំងធម្មតាមួយលីត្ររូវលក់មិនអោយលើសពី3500រៀលនោះទេក្រៅពីនោះតម្លៃសាំងសុប៉ែមួយលីត្រតម្លៃ3500រៀលក្នុងមួយលីត្រនោះឡើយ នៅថ្ងៃពុធទី12ខែមេសាក្រុមហ៊ុន Gensberg បានបើកផ្ដាច់រថយន្តក្រុងមួយរយគ្រឿងដើម្បីដឹកអ្នកដំណើរ5000អ្នកដោយឥតគិតថ្លៃចេញពីកោះពេជ្រឆ្ពោះទៅកាន់បណ្ដាខេត្តគោលដៅចំនួន15ខេត្តផ្សេងគ្នាតំណាងក្រុមហ៊ុនបានបញ្ជាក់ថាកម្មវិធីនេះចំណាយថវិកាអស់ 50,000 ដុល្លារនេះជាលើកទី1ហើយដែលក្រុមហ៊ុនរៀបចំកម្មវិធីសប្បុរសដឹកអ្នកដំណើររាប់ពាន់អ្នកទៅស្រុកកំណើតក្នុងឱកាសបុណ្យជាតិដែលជាធម្មតារថយន្ត
เศรษฐกิจរបស់ប្រទេសនៅតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកដែលក្នុងនោះក៏មានកម្ពុជាមួយដែរនិយាយពីកម្ពុជាធនធានគៀពិភពលោកបានវាយតម្លៃបែបតុតិធនិយមពីស្ថាប័ននានាថាក្នុងរយៈពេល3ឆ្នាំខាងមុខកំណើនសេដ្ឋកិច្ចកម្ពុជានឹងថយចុះបន្តិចពោលគឺពី7%ក្នុងឆ្នាំ2015មកនៅត្រឹម6%នៅឆ្នាំ2016ហើយនឹងបន្តធ្លាក់ដល់6%នៅឆ្នាំ2016យ៉ាងណាក្តីអ្នកជំនាញផ្នែកសេដ្ឋកិច្ចនៅធនធានគៀពិភពលោកបានផ
រដ្ឋាភិបាលសហរដ្ឋអាមេរិកជូនពរពលរដ្ឋកម្ពុជាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះបើតាម Facebook របស់ស្ថានទូតអាមេរិកនៅថ្ងៃទី 13 ខែមេសាលោក Rick Tillerson រដ្ឋមន្ត្រីការបរទេសអាមេរិកក្នុងនាមរដ្ឋាភិបាលអាមេរិកបានសរសេរលិខិតជូនពរថាបុណ្យចូលឆ្នាំថ្មីខ្មែរនេះគឺជាឱកាសសម្រាប់ការឆ្លុះបញ្ចាំងលើភាពជាដៃគូប្រកបដោយផ្លែផ្កាជាច្រើនឆ្នាំមកហើយរវាងសហរដ្ឋអាមេរិកនិងកម្ពុជាកន្លងមកអាមេរិកនិងកម្ពុជាបានធ្វើការជាមួយគ្នាដើម្បីបង្កើនទំហំពាណិជ្ជកម្មចូលរួមការអភិវឌ្ឍសង្គមលើកស្ទួយសុខុមាលភាពពលរដ្ឋព្រមទាំងការចូលរួមការពារធនធានធម្មជាតិរបស់កម្ពុជានិងសម្បត្តិបេតិកភណ្ឌវប្បធម៌ផងដែររដ្ឋមន្ត្រីការបរទេសរូបនេះបានសរសេរទៀតថាក្នុងឱកាសជួបជុំគ្រួសារមិត្តភក្តិបងប្អូនតាមទំនៀមទម្លាប់ដ៏សម្បូរបែបនេះសហរដ្ឋអាមេរិកនឹងឈរនៅជាមួយកម្ពុជាក្នុងនាមដៃគូនិងមិត្តភក្តិរបស់កម្ពុជានៅថ្ងៃប្រហស្សទី13ខែមេសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាបានចុះសួរសុខទុក្ខសម្ដែងសំណើដោយផ្ទាល់ជាមួយយោធិនពិការនិងក្រុមគ្រួសាររបស់ពួកគេនៅមជ្ឈមណ្ឌលអភិវឌ្ឍយោធិនពិការ 317ថិតនៅស្រុកគូលែនខេត្តសៀមរាបជាជនពិការម្នាក់ដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្ដែងការមិនសប្បាយចិត្តជាខ្លាំងមកទល់នឹងពេលនេះនៅពេលដែលមានមនុស្សខ្លះហៅលោកថាជាអាខ្វាក់នៅឡើយហើយលោកលើកឡើងថាជាពាក្យអសុរោះមិនអាចអត់អោនឲ្យបានព្រោះវាប៉ះពាល់មិនត្រឹមតែលោកប៉ុណ្ណោះទេ ក៏ប៉ះពាល់ដល់អ្នកពិការភ្នែកទាំងឡាយផងដែរជាមួយគ្នានេះដែរលោកហ៊ុនសែនក៏បានអំពាវនាវដល់ភរិយានិងកូនៗរបស់យោធិនពិការទាំងអស់សូមកុំឲ្យមានការខ្មាសអៀននិងមិនត្រូវតូចចិត្តជាមួយនឹងពិការភាពប្តីនិងឪពុករបស់ខ្លួនឡើយសូមស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាការចាប់ផ្សាយឡើងវិញ ខ្ញុំអំពាវនាវចំពោះភរិយាទាំងឡាយរបស់យុទ្ធជនពិការខុសពីគេវាឯងដែលមានកលែងខ្លះគួរឲ្យរន្ធត់ចិត្តនៅពេលដែលបានយកគ្នាជាប្រិយប្រពន្ធមុនពេលធ្លាក់ខ្លួនពិការតែក្រោយពេលប្តីពិការក៏រត់ចោលប្តីទៅសវ៉ាអោបជាមួយនឹងប្រុសថ្មីអំពាវនាវចំពោះក្មួយៗចៅៗដែលជាកូនយុទ្ធជនពិការសុំកុំអៀនខ្មាស់ថាឪពុករបស់ខ្លួនជាជនពិការផ្ទុយទៅវិញ ខ្មួយចៅចៅត្រូវមានមោទនភាពចំពោះឪពុករបស់ខ្លួនដែលបានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីជាតិមាតុភូមិសេចក្តីសុខរបស់ប្រជាជាតិដែលមាននៅពេលនេះមិនអាចកាត់ផ្តាច់ចេញបានអំពីពលីកម្មអំពីដំណក់ឈាមដែលឪពុករបស់យើងបានខិតខំនោះទេមានយុទ្ធជនពិការរបស់យើងមួយចំនួន មិនតាន់មានភារយាទីសង្ឃឹមថាមួយគួយបូនៗនឹងរកបាននៅភារយាដ៏ល្អដោយមាននារីស្រឡាញ់ក៏ប៉ុន្តែតើតើយើងនឹងកុំពិការផ្លូវចិត្តឲ្យសោះកម្មវិធីនេះសហការឧបត្ថម្ភដោយ កេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាសម្រួលដល់ការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកេមប្រូប៊ីយោទិកជាផលិតផល PPM និង Confirel ហើយចែកចាយដល់ក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិនយូជាក្រុមហ៊ុនតែមួយគត់ដែលនាំផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីកំណត់រីកចម្រើនសាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ៅសេតុងសាខាទួកកសាខាចាក់អងរ៉េស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញ RFI ពេលព្រឹក ពីម៉ោង 7 ដល់ម៉ោង 8 និងពីម៉ោង 10 កន្លះដល់ម៉ោង 11 ថ្ងៃរសៀល ពីម៉ោង 1 ដល់ម៉ោង 2 និងពីម៉ោង 4 កន្លះដល់ម៉ោង 5 និងពេលយប់ ពីម៉ោង 7 ដល់ម៉ោង 8 ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបកាលពីថ្ងៃទី 13 ខែមេសាបានប្រកាសឲ្យដឹងថាមានក្រុមចោរបច្ចេកវិទ្យាព័ត៌មានឬក្រុម hacker ចូលក្នុងគេហទំព័របញ្ជីឈ្មោះអ្នកបោះឆ្នោតប៉ុន្តែមិនបង្កមានការខូចខាតទិន្នន័យក្នុងគេហទំព័រនោះទេក្រុមអង្គការសង្គមស៊ីវិលបានធ្វើការងារឬការបោះឆ្នោតបានស្នើរដ្ឋាភិបាលចាត់វិធានការបន្ថែមទៀតបើទោះបីជាមិនអាចទប់ស្កាត់បានទាំងស្រុងតែអាចកាត់បន្ថយសកម្មភាពនោះខ្លះដែរមន្ត្រីបកប្រឆាំងវិញស្នើឲ្យចាត់វិធានការដែលមាន ប្រសិទ្ធភាពដើម្បីទប់ស្កាត់និងសកម្មភាពទាំងនោះសូមអញ្ជើញលោកអ្នកស្ដាប់ដូចតទៅ
កាលពីថ្ងៃទី13ខែមេសាគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោះចបបានដឹងថាមានក្រុមជនខិលខូចបានព្យាយាមលួចចូលឬហែកការទិន្នន័យក្នុងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលកោះចបបដាក់ផ្សាយនៅលើគេហទំព័រ លោកហំពុធាអ្នកនាំពាក្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោះចបបានចាត់ទុកថាសកម្មភាពនេះគឺជាការរំខានមួយបានទោះបីយ៉ាងណាក៏ដោយក៏កោះចបបានរក្សាទុកប្រកបដោយសុវត្ថិភាពនៅបញ្ជីបោះឆ្នោតផ្លូវការទាំងមូលដែលទទួលស្គាល់ដោយសាធារណជនជាតិនិងអន្តរជាតិ ជុំពោះបញ្ហានេះលោកសំគុណធីមីនាយកប្រតិបត្តិគណៈកម្មាធិការអភិជាក្រិតនិងយុតិធ៌ឬនិច្វិចបានបង្ហាញការព្រួយបារម្ភហើយលោកបញ្ជាក់ថាសកម្មភាពបែបនេះនឹងធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋដែលចង់មើលឈ្មោះតាមបណ្ដាញអ៊ីនធឺណិត ក៏នៅប៉ុន្តែវាជួបការលំបាកនៅពេលដែលបងប្អូនអ្នកបោះឆ្នោតអ្នកណាស់ណាស់ក៏ឆែកបញ្ជីបោះឆ្នោតទៅតាមវេបសាយហ្នឹងគឺជួបការលំបាកដែលឆែកឃើថាយនួមឲ្យមានការយល់ច្រឡំការវាបាត់ឈ្មោះបាត់អីហ្នឹងទីឈ្មោះរបស់ខ្លួននឹងជីបោះឆ្នោតហ្នឹងជាជួបការលំបាកសម្រាប់អ្នកបោះឆ្នោតទេបាទជាងហើយបានអាហ្នឹងទោះបីជាមិនប៉ះពាល់ទៅនឹងដើមមែនប៉ុន្តែករណីដែលគេត្រូវការស្វែងរកត្រូវការស្ដង់ដឹងព័ត៌មានវាប
ដោយឡែកការព្រួយបារម្ភរបស់អង្គការសង្គមស៊ីវិលឬក៏បងប្អូនប្រជាពលរដ្ឋមួយចំនួនពាក់ព័ន្ធនឹងការហែកចូលនេះគឺជារឿងមួយនៅខាងក្រៅ ដែលកោជបជាស្ថាប័នមួយរៀបចំការបោះឆ្នោតហើយនឹងគ្រប់គ្រងទុកដាក់នៅទិន្នន័យអ្នកបោះឆ្នោតខ្ញុំសូមជម្រាបថាបញ្ជីឈ្មោះបោះឆ្នោតគឺបានបោះពុំផ្សាយរួចហើយហើយផ្ញើទៅដល់ក្រុមប្រឹក្សាគុំសង្កាត់អស់ហើយហើយប្រើប្រាស់ជាហាត់កូពីទៀតអញ្ចឹងมันអាចអ្នកណាយកទៅលោតដោះបន្លែបន្លំបានទេណាលោកខំពុធាបន្ថែមថា អ្វីដែលជាភាពមិនទៅសង្ស័យថាធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ឬក៏ការបំណុកចិត្តការយល់ដឹងរបស់ប្រជាពលរដ្ឋសេរីពីការមួយឈ្មោះនោះគឺអាចមានខ្លះមែនណាប៉ុន្តែបញ្ហានេះនៅពេលដែលកោជបបានប្រកាសហើយហើយពិសេសទូអង្គការសង្គមស៊ីវិលនឹងក៏ត្រូវតែជាអ្នកជួយធ្វើការផ្សព្វផ្សាយដើម្បីឲ្យប្រជាពលរដ្ឋលោកប្រណិតទៅជាងគាត់ឈ្មោះរបស់ខ្លួនបានដោយ នៅពេលដែលមានអ្នកហែកចូលយ៉ាងនេះក៏ជាបកក៏ត្រូវតែលុកចោលហើយដាក់ស្មីបន្តទៅទៀតអញ្ចឹងអ្នកហែកព្យាយាមហែកប៉ុន្តែអ្នកធ្វើចំណាត់ការទៅលើបញ្ជីឈ្មោះបោះឆ្នោតហ្នឹងគឺក៏ព្យាយាមធ្វើដែរបាទអញ្ចឹងផលប៉ះពាល់មានភាពទុកទៅណាស់បាទចំណែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានវិញបានថ្លែងប្រាប់វិទ្យុបរិញ្ញអន្តរជាតិនៅថ្ងៃទី14ខែមេសាថាទង្វើរបស់ក្រុមចោលតាមប្រព័ន្ធអ
ការប្រជាហើយថាសកម្មភាពរបស់ពួកចៅលួយនោះវាអត់មានធ្វើឲ្យខូចខានអីដល់ដំណើរការបោះឆ្នោតទេលោកម៉ៅមូនីវ៉ាន់តំណាងរាជគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាសកម្មភាពនៃការវាប្រហារលើគេហទំព័របញ្ជីឈ្មោះបោះឆ្នោតនេះមិនប៉ះពាល់ដល់ប្រជាពលរដ្ឋទេខ្ញុំថាតេតតងទៅបញ្ហានេះវាតេតតងតែជំពោះកម្រិតអ្នកយល់ដឹងខ្ពស់ទេជាពិសេសអ្នកដែលយល់អំពីព័ត៌មានវិជា ប៉ុន្តែចំពោះប្រជាពលរដ្ឋខ្ញុំគិតថាដូចជាมันមានអតិពលជាអតិពលអីទៅដល់ប្រជាពលរដ្ឋទេបាទហើយយ៉ាងក៏ចំពោះក៏គេបានប្រកាសថាវាមិនប៉ះពាល់អីដល់វិជីវ៉ាឆ្នោតរបស់បាទលោកហំពុធាចាត់ទុកសកម្មភាពនេះថាជួនកលខូចនោះមានបំណងមិនគ្រប់គ្រងការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាខ្ញុំសូមជម្រាបថាឆ្នាំ2003ឆ្នោត 2003មានការហិច រំខានរបៀបនេះម្ដងឬម្ដងហើយប៉ុន្តែมันបានធ្វើឲ្យប៉ះពាល់នៅដំណើរការបោះឆ្នោតនោះទេយ៉ាងនេះគឺជាក្តីរំខានមួយដែលក្នុងនាមកោជបចាត់ទុកជាការរំខានដោយជនខិលខូចដែលមិនមានបំណងគ្រប់គ្រងដល់ការបោះឆ្នោតនៅប្រទេសកម្ពុជាបាទ
Look so is an and pick an apart precision Campuchia, but that took the camera people with Hachi or by call, or a book from Namui. ខ្ញុំយល់ថាសំណើការកំពុងតែប្រព្រឹត្តទៅដោយល្អស្រាប់តែមានបញ្ហាអញ្ចឹងខ្ញុំយល់ថានេះជាឧបាយកលឬក៏យកវបានវិជ្ជាអញ្ចឹងថាវាមានប៉ះពាល់អញ្ចឹងក៏ជាការល្អដែរយើងនៅមានសង្ឃឹមថាដំណើរការបោះឆ្នោតនឹងប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនឹងជួយធ្វើឲ្យវាជាការផ្ដល់ការជឿទុកចិត្តដល់សាធារណជនទូទៅផងដែរ ចំណែកលោកម៉ាមូនីវ៉ាន់បញ្ជាក់ថាសកម្មភាពនេះគឺជាសកម្មភាពអក្រក់មួយហើយធម្មតាអ្វីដែលកូចបោលោកបានធ្វើបញ្ជីហ្នឹងគឺយើងដឹងទៅអស់គ្នាហើយជាវិស្វករហ្នឹងគឺមានការអប់ថំគ្រប់គ្រងពីប្រទេសប្រដាល់ជំនួយយ៉ាងធំធេងហើយចំពោះពួក ហែកចូលតាំងពីเฟซบุ๊กហែកចូលតាំងពីเว็บไซต์អីហ្នឹងអាហ្នឹងវាជាការរំខានមួយវាជាឧក្រិដ្ឋកម្មមួយហើយមិនប៉ុន្តែនៅស្រុកយើងវាច្បាប់នឹងនៅធូររលុងរលាក់នៅឡើយហើយយើងមិនអាចនឹងដឹងទៅស្ថាប័នណាមួយដែលឲ្យចាត់ប្រធានការនឹងឲ្យមានសិទ្ធិភាពណា គូជំនាញជួនថាជាញឹកញាប់គេហទំព័រសំខាន់សំខាន់របស់រដ្ឋាភិបាលកម្ពុជាជាច្រើនតែងត្រូវការលបចូលលួចការប្រើទិន្នន័យដោយ hacker សូម្បីតែគេហទំព័ររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ត្រូវបាន hack ដែរកាលពីខែឧសភា2016កន្លងទៅថ្មីៗនេះក៏មានទំព័រ ហើយកាលពីថ្ងៃទី 7 ខែមេសាឆ្នាំ 2014 រដ្ឋាភិបាលកម្ពុជាបានចាប់ខ្លួន hacker ជាយុវជន 2 នាក់ដែលជានិស្សិតឆ្នាំទី 3 នៅវិទ្យាស្ថានសីតិចក្រោយមកតុលាការបានសម្រេចផ្ជួសទោស hacker ទាំង 2 នាក់តែបង្គាប់ឲ្យពួកគេចូលបម្រើការងារនៅក្នុងក្រសួងមកផ្ទៃលោកសំគុណធីមីនាយកប្រតិបត្តិអង្គការ Netflix បានស្នើឲ្យមានវិធានការណាមួយត្រឹមត្រូវដើម្បីទប់ស្កាត់ជៀសវាងការលួចចូលឬក្រោយទៀត ខ្ញុំបារម្ភណាស់រឿងមានអ្នកមកឆាឆាយធ្វើឲ្យខូចគុណភាពបញ្ជីបោះឆ្នោតអញ្ចឹងហើយបានខ្ញុំក៏សំណពើគឺជាបងដែរដែលលោកប្រកាសថាសន្និបាតមិនប៉ះពាល់មិនប៉ះតែត្រូវរកវិធានការចាំបាច់បំផុតទុកស្កាត់អាសន្និបាតដែលដាក់តាមវេបសាយហ្នឹងអីហ្នឹងគឺជាផ្នែកមួយធ្វើឲ្យប្រជាពលរដ្ឋអ្នកបោះឆ្នោតធ្លាក់ទឹកចិត្ត ដែលតាមមានការរំខានទីក្រៅហើយអាចមានចំនួនតិចទៅបោះឆ្នោតបើសិនជាគេបាត់បង់លុយចំនួនហ្នឹងពួកបងប្អូនខ្លះក៏ឆែកទៅតាមអនឡាញទេដូច្នេះរៀបចំវិធានការហ្នឹងឲ្យបានសមរម្យបំផុតអាចធ្វើទៅបានមុនពេលបោះឆ្នោតបាទលោកម៉ាមូនីវ៉ាន់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិក៏ស្នើឲ្យមានការចាត់វិធានការទប់ស្កាត់សកម្មភាពនេះដែរខ្ញុំយល់ឃើញថាសូមហាប់ទីគួរតែចាត់វិធានការ យ៉ាងមឹងមាត់បំផុតចំពោះជនដែលហែកចូលទៅក្នុងប្រព័ន្ធវិច័យវិជារបស់នៅក្នុងប្រទេសយើងនឹងចាត់វិធានការគឺម៉េចឲ្យមានប្រសិទ្ធភាពជួយចំពោះអ្នកដែលហែកចូលនឹងហើយជាពិសេសយើងគួរអ្នកដែលមានជំនាញខាងវិជាដែលអាចនឹងទទួលបាននឹងគួរតែផ្សព្វផ្សាយព័ត៌មាននឹងទៅឲ្យអ្នកដែលប្រើប្រាស់ជាទូទៅឲ្យលោកយល់អំពីវិធីក្នុងការទប់ស្កាត់ការពារកុំឲ្យពួកហែកឃើនឹងហែកចូលបាននោះបាទអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជ
สวัสดิ์เพียบปรุงเพลิดเอาไปก่อและสร้างในสูตรต่อการพัฒนาจึงจงมันเมียนสนองปอยที่ก็ทำเมียนการโจรมอบอสัตว์เขาแต่ก็จงว่ามันจักกากาเปียตันในเนี่ยโจชัวขนมจีเมียนรวยหายที่อุตสาห์เทียนนี้เอาบอกโอนวันจึงจะบอกสนองว่าเราต้องตามกลุ่มน้องบอกจึงจะบอกเดียวมาสลายตอนหนึ่งสมนองเปิดแต่นี้ลูกข้าวพุทธิลึกหลังทาง มีนมีนวิจิตรการในการเพิ่มบรรดาเข้มสมมันใหญ่วิจิตรการนี่ที่แบบรองรับการสวัสดิ์เพียบโครงการการปีนี้นะบ้านสองไส้สองปีวิจิตรการมุ้ยชา
ក្នុងប្រមាណនិស្សិតម្ដងយើងត្រូវលុបអរិយចាស់ឲ្យដាក់ថ្មីមកជីវដាលដាល់រហូតលោកខងពុទ្ធិបន្តតាមថាធម្មតាបច្ចេកវិទ្យាបង្កើតដោយមនុស្សអញ្ចឹងសម្រាប់ខ្ញុំខ្ញុំយល់ថាមនុស្សនៅតែអាចចូលបានណាប៉ុន្តែបញ្ហាសំខាន់ស្ថិតនៅត្រង់ថាចរិតប្រកបរបស់កោជបគឺធ្វើបញ្ជីបោះឆ្នោតផ្លូវការបានទទួលស្គាល់បានដោយសហគមន៍ជាតិនិងអន្តរជាតិហើយ បាទមានអ្នកស្វែងខុសខាតយើងនឹងដកចេញទាំងមូលហើយយើងដាក់ថ្មីទៅចូលនេះគឺជាវិធានការមួយដែលកំពុងតែមានសន្ទុះហើយវិធានការដទៃទៀតដូចខ្ញុំជម្រាបចឹងថាសូមមិនធ្វើអត្តាធិប្បាយដើម្បីឈ្មោះទៅរកការរក្សានៅសុខភាពរបស់ប្រជាបច្ចុប្បន្នហើយក៏សង្ឃឹមដែរថាបងប្អូនប្រជាពលរដ្ឋនឹង បាទមានការមន្ទិលសង្ស័យទៅលើបញ្ហានៃជីវច្បាស់គឺអាចទូរស័ព្ទទៅខលសេនធ័ររបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតយើងខ្ញុំនឹងបំរើសេវាជូនដោយឥតគិតថ្លៃទេបាទបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.ofi.fr ឬជាភាសាបារាំង www.khmer.rfi.fr ពិធីបុណ្យចូលឆ្នាំថ្មីគឺជាឱកាសដែលប្រជាពលរដ្ឋខ្មែរធ្វើដំណើរកំសាន្តទៅកាន់រមណីយដ្ឋាននានាទាំងក្នុងនិងក្រៅប្រទេសឆ្លៀតក្នុងឱកាសនេះអមរជនាសូមណែនាំលោកអ្នកឲ្យស្គាល់តំបន់ទេសចរធម្មជាតិមួយកន្លែងនៅខេត្តព្រះវិហារដែលបានដំណើរការជាងដប់ឆ្នាំមកហើយប៉ុន្តែមិនធ្លាប់ទទួលភ្ញៀវទេសចរជាតិទៅកំសាន្តសោះនោះគឺអាហារដ្ឋានថ្មាត់ដែលមានទីតាំងនៅភូមិដងផ្លាត់ស្រុកឆាបខេត្តព្រះវិហារ
ពីចំណីបរវានឹងណាពោដោយសារឥឡូវវាខ្សត់ចំណីបាទកាលណាតែខ្សត់ចំណីប្រភេទសត្វថ្មហ្នឹងវាអាចអត់ចំណីស៊ីអាចមានបញ្ហាដល់អាយុជីវិតរបស់វាណាវាអាចបាត់បង់ជីវិតឬមួយក៏វាអាចផុតពូជអញ្ចឹងអញ្ចឹងអង្គការសមាគមអភិរក្សសត្វព្រៃគាត់មានជាកញ្ចប់ថវិកាមួយដើម្បីទ្រទ្រង់ពីប្រភេទសត្វថ្មហ្នឹងដើម្បីឲ្យមន្ត្រីដែលនៅថ្នាក់សម្របសម្រួលថ្នាក់ក្រោមហ្នឹងដើម្បីយកគោដើម្បីយកមកដាក់ជាចំណីបន្ថ
ចូលក្បីពីមុនប្រជាជនស្លាប់នៅក្នុងព្រៃក៏លែងចោលក្នុងព្រៃអញ្ចឹងបាទហើយស្លាប់ក្នុងព្រៃស្លាប់អីហើយសត្វព្រៃសត្វអីស្លាប់អញ្ចឹងទៅប្រជាជនគាត់អត់យល់មកបរិភោគទេប៉ុន្តែឥឡូវបច្ចុប្បន្នឥឡូវបើគាត់ដើរឃើញគោក្នុងព្រៃក្នុងផ្សាយហ្នឹងគាត់យល់មកហើយអញ្ចឹងវាលឿនជាងអាអាត្មាតនឹងអាត្មាតវាហើយនៅលើវាមិនទាន់មើលឃើញដល់ប្រជាជនដើរនឹង ដី បាទចំណាយវាគ្របចោលវាស្លាប់នៅកន្លែងទៀនកន្លោះឬកន្លែងទៅវាអត់ទាន់ស្អុយស្មាតវាអត់ទាន់ក្លិនវាមិនបានដឹងថាចំណីវានៅកន្លែងហ្នឹងបាទហើយទី២ទៀតបើសិនតែជាជននឹងគាត់ឃើញហើយគាត់យកតបលភោកហើយដល់ពេលអាចំណីហ្នឹងវាខ្វះខាតអញ្ចឹងស្មាតវាអាចមានបញ្ហាជីកាពិតសត្វស្មាតគឺជាសត្វដ៏កម្រនៅលើពិភពលោកហើយឥឡូវនេះវាកំពុងតែថយចុះនៅកម្ពុជាដោយសារតែកង្វះអាហារអាហារដ្ឋានស្មាតដែលបង្កើតឡើងតាំងពីឆ្នាំ 2003 មានបេសកកម្មដោះស្រាយបញ្ហាកង្វះអាហាររបស់ថ្មនេះដោយមានកម្មវិធីកាប់គោដាក់ជាចំណីសម្រាប់សត្វថ្មមួយសប្តាហ៍ពីរដងក្រោមការឧបត្ថម្ភពីអង្គការសមាគមអភិរក្សសត្វព្រៃ WCS មុនដំបូងយើងយកទៅដល់យើងដឹកតាមមកពីភូមិណាដឹកពីមកយើងទិញបានពីអ្នកភូមិយើងហើយហើយយើងដឹកតាមគូយន្តយកមកបន្ទាប់មកយើងយកមកដាក់ហើយ បើសិនតែកណៃគោនឹងអត់ទាន់ស្លាប់ហើយវាមានជាប់ចំណងឬមួយខ្សែអីតាមកកយើងត្រូវយកចេញអស់ធ្វើយ៉ាងម៉េចឲ្យដូចធម្មជាតិហើយយើងសម្លាប់ហើយយើងដាក់គោនឹងទាំងមូលអត់មានយកគោនឹងវាឬមួយក៏យើងធ្វើអីហាលងៀតឲ្យវាមានឃើញសាច់គ្នាអីទេបាទយើងដាក់គោទាំងមូលលើធម្មជាតិអញ្ចឹងគ្រាន់តែយើងអាចឈោតជាបន្តិចៗដើម្បីឲ្យវាមានមុខសម្រាប់ស្មាតវិញ្ញាសីពេលណាវាអត់មានអាហារខ្លាំងវាអត់មានចំណីវាក្រៅខ្លាំងណាវាអាចល
ស៊ីបើសិនតែច្រើនចំនួនដូចមិញហ្នឹងប្រហែលជា30-40ក្បាលហ្នឹងស៊ីប្រហែលជាមួយម៉ោងគឺអស់ហើយគោប៉ុណ្ណឹងរយៈគោប្រហែលជា100គីឡូទៅ120គីឡូគឺអស់ហ្មងឆេញថ្មាត់មួយអាចស៊ី2គីឡូអង្គុយលើអង្គុតឈើក្នុងបរិវេណអាហារដ្ឋានថ្មាដែលមានទាំងរោងអាហារមានតង់សម្រាប់និងមានបន្ទប់ទឹកត្រឹមត្រូវលោកតាន់សុផានរៀបរាប់ពីបរិយាកាសនៅពេលសត្វថ្មាត់មានទាំងថ្មាត់ភ្លើងថ្មាត់ថ្នោតនិងថ្មាត់ផេះចុះស៊
ចុះស៊ីហ្នឹងវាដូចអបអស្បាយវាអញ្ចឹងពេលវាស៊ីម្ដងយើងបើយើងបានឃើញរូបភាពហ្នឹងពេលវាស៊ីម្ដងគឺអស់ចាមលោតហាក់ជាឈីងមមុនដំបងហ្នឹងគឺធ្វើដូចមែនតើទៅដូចឃ្លានមែនតើប៉ុន្តែមានប្រភេទថ្មាត់ខ្លះគឺស៊ីនៅក្រោយគេទេវាមានថ្មាត់ដែលស៊ីខ្លាំងជាងគេគឺប្រភេទថ្មាត់ថ្នោតខែថ្មាត់ខ្លួនវាក៏ធំបន្តមកថ្មាត់ផេះបន្តមកថ្មាត់ភ្លើងថ្មាត់ភ្លើងហ្នឹងគួរមិនសូវស៊ីប៉ុន្មាន
ยังนึกตัววิ่งจำกี่ซีอ๋อในซอลกะสำนอนติดติดมันวิ่งเลยซีกรอกิโลโฮซีดอลโฮก็กูออกมาประเภทมาเซนเซียเวียกมรอนเลยอยู่ซีตอนนี้ไปดาวโรเซนเดียไปซีอ๋อเต๋อวิ่งหาลังตัววิ่งเต๋อวิ่งหาลังสไวน์โรจมในกลายเซนเดียตลอดโฮดองไงยังดักเตี้ยมันวิ่งมอเตียมักให้ยังดักเตี้ยบ้าปีดองจ้าบ้าทำเป็นพิ้วเป็นพิ้วจานมักให้ไอ้ผมบุญตัวดอกดองจ้า ซึ่งบางยังดักจานดองจังวิมันจ้าอ๋อไอ้วิจัยแต่เมื่อไงนึงการนาตะวิวิสระวิอาชีวันเตียนมินติดตั้งสถานในขนมดานจุ่มรอกสัตว์เปรย์ใช้ขนมภูมิศาสตร์พุ่มดองพลัดสระใช้ขาดปลาวิเฮียอาหารทานธรรมะมันแมนจีกันไล่สำหรับดักจุ่มในไอสัตว์ธรรมะตายมือมกปนตีอาหารทานธรรมะก็จีกันไล่เตสจอทอมจิตหลอดเตะตีงผ่องได้สำหรับพิเอลเตสจอบริเตตอนมีนมือชาวมันดูซัมวิสนา ขนมมะขายบะตามตึนในได้ยมโยปีคางเอวีซีมอสกดเอาไว้ขนมมะขายอาจเปิลเติมใบกลมมะกลมอาจเลือกปีเนี่ยลางเตอร์เติมเปิลใบเนี่ยพิจารณ์จำรองเชียดซะว่าอาจพิจารณ์เดอร์อเมริกจะจนเชียดองเลยเนี่ยกดมองนึงพิจารณ์ซีเยื่อได้เนี่ยเมียนไทยเมียนมาเมียนได้พิจารณ์คืนมาคือจังพิจารณ์จนนักกิโยโปเมียนโดยเกี่ยนในคางเนี่ยกระแสบ่อเตยยังกดมองยังกดเอาอิลุยนึงสำหรับเชียกระจบลุยมอคางเตยคางเอวีซียังเตอร์เอวีซีสหการไม่รับยูสเอมอสไอ้กดตำเนี่ยลุยนึงกระ
ជាការកាត់សម្គាល់ចាប់តាំងពីបើកអាហារដ្ឋានថ្មាត់ជាងដាប់ឆ្នាំកន្លងទៅនេះភ្ញៀវទេសចរដែលទៅដល់អាហារដ្ឋានថ្មាត់ស្ទើរតែទាំងអស់ជាជនបរទេសមិនសូវមានជនជាតិខ្មែរទេនោះក៏ព្រោះតែភ្ញៀវបរទេសហ៊ានចំណាយប្រាក់រហូតដល់ទៅជាង300ដុល្លារដើម្បីទិញសត្វគោកាប់ដាក់ជាចំណីសម្រាប់សត្វថ្មាត់បន្ថែមពីលើនេះភ្ញៀវបរទេសក៏ចង់ស្គាល់សត្វថ្មាត់របស់ខ្មែរដែលជាប្រភេទកម្រមានមិត្តធំមាំ ខុសប្លែកពីសត្វថ្មាត់នៅប្រទេសដទៃសត្វថ្មាត់នៅស្រុកយើងវាប្រភេទផ្សេងអញ្ចឹងទៅហើយថ្មាត់នៅប្រទេសឥណ្ឌានៅបង់ឡាដេសផ្សេងអញ្ចឹងណាបាទវាខុសគ្នាវាអត់ដូចគ្នាទេអញ្ចឹងគេចង់គេឃើញសត្វគេនៅនោះថ្មាត់ដូចគ្នាតែគេអត់ដែលឃើញប្រភេទសត្វថ្មាត់នៅអាស៊ីយើងវាខុសប្លែកត្រង់ថាថ្មាត់នៅយើងប្រភេទថ្មាត់ធំធំមានធំហើយវាមើលទៅវាខុសពីលក្ខណៈថ្មាត់នៅប្រទេសគេខ្លះដូចក្អែកដូចអីហ
na mui thamat nai te kai kai ot ni kai phsang do che kou ko bai ai ngop te ke o hoy si chol men do srok jeung che chun khoeng na kou slap kou ko bai slam an ve si na ba chang chamnai bo vie ko vi ka rom khan lok tan saphat nai nom ampi praphet sat thamat teang 5 praphet nai srok khmae khai pe thamat thamat khmau nung ku đôi chỉ phật bùi hơi nơi sọc dưỡng đôi chỉ ăn miên thế. Ba thọp khơi cái thọp bị mồn mồn cái thọp thôi cao về mồn mồn nè nơi chỉ làm cao chiên ấy thọp khơi. ปีปฏิมาฤาษีมอซีนៅប្រទេសខ្មែរអញ្ចឹងហើយអាចវាអាចថាទៅវិញប៉ុន្តែវាមកទៅពីខែនេះវាអាចមកខែ 10 ទៅខែ 11 ឆ្នាំនេះយើងអត់បានរបាយវាទេតែឆ្នាំមុនមុនយើងមានទិន្នន័យហ្នឹងម៉ោងម៉ោងជាវងមុនអត់ទេ
ហើយមួយទៀតផៅពណ៌ត្នោតត្នោតហ្នឹងក៏វាខ្មៅហើយត្មាតត្នោតបាទមួយទៀតពណ៌ខ្មៅហ្នឹងខ្មៅប្រភេទហ្នឹងក៏ហៅត្មាតផេះហើយខ្លួនខ្មៅដែរប៉ុន្តែរោមសនៅជាក្រោមហ្នឹងក្បាលវាក្រហមគេហៅត្មាតភ្លើងហ្នឹងសូមជម្រាបជូនថាសត្វត្មាតនៅតំបន់ភូមិសាស្ត្រភូមិដងផ្លិតស្រុកឆែបខេត្តព្រះវិហារនៅក្នុងដែនជម្រកសត្វព្រៃឆែបនេះបានតាក់ទាញប្រាក់ចំណូលពីភ្ញៀវទេសចរបរទេសប្រមាណ 20,000 ដុល្លារក
ចំណូលចូលទៅសហគមន៍ប៉ុន្តែអាលុយនឹងមិនដឹងយកទៅណាគាត់អត់ដែលឃើញផងហ្នឹងប៉ុន្តែគេអត់ឲ្យយកនឹងលុយនឹងទៅចាយគ្នាផ្ទាល់ទេគេចេញជាកញ្ចប់ស្អីមួយទោះថាអភិវឌ្ឍផ្លូវអភិវឌ្ឍស្ពានបាទធ្វើដងទឹកបាទអញ្ចឹងដងទឹកវាផលប្រយោជន៍របស់យើងហ្នឹងហើយបើយើងអត់ដងទឹកវាមានទឹកណាប្រាបាទគាត់អត់ដឹងយើងអប់រំអប់រំច្រើនណា ដែលយើងស្គាល់ខំស្វ័យរដ្ឋធម្មការដើម្បីមកឲ្យបុគ្គលិកនៅតាមមូលដ្ឋានក្រមក្រមណាចុះអប់រំផ្សព្វផ្សាយវាយល់ដឹងវាច្រើនវាអាចច្រើនជាងមុនបាទវាមិនវាមិនថាជាបញ្ហាប្រឈមខ្លាំងប្រមាណនេះអាចច្រើនជាងមុនស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង RFI មួយម៉ោងម្ដងពេលព្រឹកនៅម៉ោង8:30នាទីម៉ោង10:30នាទីនិងម៉ោង11:30នាទីថ្ងៃរសៀលនៅម៉ោង2:30នាទីម៉ោង3:30នាទីនិងម៉ោង5:30នាទីស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយសូមលោករនីរងចាំស្ដាប់កម្មវិធីព័ត៌មានខ្លីតរហេតុការណ៍របស់យើងរយៈពេលមួយម៉ោងម្ដងចាប់ពីម៉ោង8:30នាទីព្រឹកតទៅវិទ្យុបារាំងអន្តរជាតិសូមអរគុណចំពោះភារកិច្ចរបស់លោកអ្នកដែលតែងតែគាំទ្រការផ្សាយរបស់យើងសូមអរគុណអង្គវិសាលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនៅពេលនេះខ្ញ